ព្រះគម្ពីរលោកុបាទចំពោះ1ខ1ការដាំដំបូងឡើយព្រះបានបង្កើតផ្ទៃមេឃផែនដីហើយផែនដីបានខូចហើយនៅទីមានសត្វតែងងឹតនៅគ្រប់លើជ្រៅទឹកហើយព្រះវិញ្ញាណនៃព្រះក៏រារានៅលើទឹកនោះព្រះទ្រង់មានបន្ទូលថាចូលឲ្យមានពន្លឺឡើងដូច្នេះពន្លឺក៏មានឡើងព្រះទ្រង់ត្រួតឃើញក៏យល់ថាល្អហើយទ្រង់ញែកពន្លឺពីងងឹតចេញទ្រង់ហៅពន្លឺថាជាថ្ងៃហើយហៅងងឹតថាជាយប់នោះក៏មានល្ងាចមានព្រឹកឡើងជាថ្ងៃទី1បន្ទាប់មកព្រះទ្រង់មានបន្ទូលថាជួមានប្រឡោះនៅកណ្ដាលទឹកដើម្បីញែកទឹកចេញពីគ្នាទ្រង់ក៏ធ្វើប្រឡោះនោះទាំងញែកទឹកដែលនៅក្រោមប្រឡោះចេញពីទឹកដែលនៅលើប្រឡោះក៏មានដូច្នោះរួចព្រះទ្រង់ហៅប្រឡោះនោះថាជាមេឃនោះក៏មានល្ងាចមានព្រឹកឡើងជាថ្ងៃទី2បន្ទាប់មកទ្រង់មានព្រះទ្រង់មានបន្ទូលថាចូលឲ្យទឹកនៅក្រោមមេឃប្រមូលគ្នានៅលើកន្លែងតែមួយហើយឲ្យមានទីគោកដុះលិចតាំងនោះក៏មានដូច្នោះទ្រង់ហៅទីគោកនោះថាជាដីហើយទីទឹកដែលប្រមូលនោះថាជាសមុទ្រនោះទ្រង់ក៏ឃើញថាល្អរួចព្រះទ្រង់មានបន្ទូលថាជួយដីដុះទៅនៃជាតិឡើងគឺជាពួកស្មៅដែលមានគ្រាប់និងរុក្ខជាតិមានផ្លែតាមពូជតែព្រះដែលមានគ្រាប់ក្នុងផ្លែនោះនៅផែនដីនោះក៏មានដូច្នោះដីក៏ដុះទៅនៃជាតិទាំងឡាយឡើងគឺជាពួកស្មៅដែលមានគ្រាប់ពូជនិងរុក្ខជាតិមានផ្លែតាមពូជដែរហើយមានគ្រាប់នៅក្នុងផ្លែនោះឯងរួចទ្រង់ឃើញថាល្អនោះក៏មានល្ងាចមានព្រឹកឡើងជាថ្ងៃទី3បន្ទាប់មកព្រះទ្រង់មានបន្ទូលថាឲ្យមានជួឲ្យមានពន្លឺនៅនាផ្ទៃមេឃដើម្បីនឹងញែកថ្ងៃចេញពីយប់សម្រាប់ទុកជាទីសម្គាល់នៃរដូវថ្ងៃនិងឆ្នាំហើយសម្រាប់ជាពន្លឺនៅលើផ្ទៃមេឃដើម្បីបំភ្លឺមកលើផែនដីនោះក៏មានដូច្នោះទ្រង់ធ្វើពន្លឺធំជាពីរទូមួយធំជាងទូសម្រាប់បំភ្លឺក្នុងពេលថ្ងៃហើយមួយដែលតូចជាងសម្រាប់បំភ្លឺនៅក្នុងពេលយប់ក៏ធ្វើឲ្យមានផ្កាយទាំងប៉ុន្មានដែរទ្រង់ដាក់ទូពន្លឺទាំងនោះនៅផ្ទៃមេឃសម្រាប់នឹងបំភ្លឺមកលើផែនដីឲ្យមានអំណាចនៅពេលថ្ងៃនិងពេលយប់ឲ្យញ៉ៃពន្លឺចេញពីងងឹតរួចទ្រង់ឃើញថាល្អនោះក៏មានល្ងាចមានព្រឹកឡើងជាថ្ងៃទី4បន្ទាប់មកទ្រង់ព្រះទ្រង់មានបន្ទូលថាចូលឲ្យមានមច្ឆាជាតិរវើកនៅក្នុងទឹកជាបរបោនិងបក្សីជាតិហើរលើទឹកលើដីនៅនីអាកាសទ្រង់ក៏បង្កើតអស់ទាំងសត្វសម្បើមសម្បើមនិងជីវិតទាំងឡាយដែលកម្រើកដែលកើតមានរវិនរវ័ននៅក្នុងទឹកតាមពួយហើយអស់ទាំងសត្វស្លាបតាមពួយដែររួចទ្រង់ឃើញថាល្អទ្រង់ក៏ប្រទានពរដល់សត្វទាំងឡាយនោះហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនឡើងឲ្យមានពាសពេញនៅក្នុងទឹកសមុទ្រហើយឲ្យសត្វស្លាបចម្រើនឡើងនៅផែនដីដែរនោះក៏មានល្ងាចមានព្រឹកឡើងជាលើកទី5បន្ទាប់មកព្រះទ្រង់មានបន្ទូលថាចូលឲ្យមានចតុបាទកើតមកនៅលើដីតាមពូជគឺជាសត្វស្រុកសត្វលួនវានិងសត្វព្រៃនៅលើផែនដីតាមពូជនោះក៏មានដូច្នោះទ្រង់ក៏ធ្វើសត្វព្រៃនៅផែនដីតាមពូជសត្វស្រុកតាមពូជហើយគ្រប់ទាំងសត្វដែលលួនវានៅលើដីតាមគោកតាមពួយដែររួចទ្រង់ឃើញថាល្អទ្រង់ក៏មានបន្ទូលថាចូលឲ្យធ្វើមនុស្សដូចរូបយើងចូលធ្វើមនុស្សឲ្យដូចរូប
យើងចូលធ្វើមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងហើយឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងសត្វជើងដែលនៅផែនដីទាំងមូលព្រមទាំងសត្វលូនវានៅដែននៅលើផែនដីផងត្រង់នេះទ្រង់មានបន្ទូលថាម៉េចទ្រង់មានបន្ទូលថាចូលយើងធ្វើមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងហើយឲ្យមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងសត្វជើង4ដែលនៅលើផែនដីទាំងមូលព្រមទាំងសត្វលូនវាដែលវានៅលើផែនដីផងទ្រង់ក៏បង្កើតមនុស្សឲ្យដូចរូបអង្គទ្រង់គឺបានបង្កើតគេឲ្យចំនឹងរូបអង្គទ្រង់នោះឯងក៏បង្កើតគេឡើងជាប្រុសជាស្រីទ្រង់ព្រះទ្រង់ប្រទានពរដល់គេហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនឡើងជាច្រើនឡើងឲ្យមានពាសពេញលើផែនដីចុះត្រូវបង្ក្រាបផែនដីឲ្យមានអំណាចលើត្រីសមុទ្រសត្វលើហើរលើអាកាសនិងមានជីវិតផងទាំងឡាយដែលកម្រើកនៅលើផែនដីផងទ្រង់មានបន្ទូលថាមើលអញឲ្យគ្រប់ទាំងធនជាតិមានគ្រប់ពូជដែលដុះលើផែនដីនិងគ្រប់ទាំងរុក្ខជាតិទាំងឡាយដែលកើតផ្លែមានគ្រប់ពូជទុកជាអាហារដល់ឯងហើយអញក៏ឲ្យគ្រប់ធនជាតិខ្ចីទុកជាអាហារដល់អស់ទាំងសត្វនៅលើដីសត្វហើរលើអាកាសនិងសត្វលូនវានៅលើដីដែលមានជីវិតទាំងប៉ុន្មានដែរនោះក៏មានដូច្នោះទ្រង់រួចព្រះទ្រង់ទតគ្រប់របស់ដែលទ្រង់បានធ្វើនោះក៏ឃើញថាទាំងអស់ជាការល្អប្រពៃនោះក៏មានល្ងាចមានព្រះក្លាជាថ្ងៃទី6លោកបាទជំពូក2ដូច្នេះផ្ទៃមេឃនិងផែនដីក៏ស្រេចគ្រប់ព្រមទាំងរបស់សពសារពើផងលុះដល់ថ្ងៃទី7តែព្រះទ្រង់ធ្វើនោះក៏បានហើយជាស្រេចទ្រង់ក៏ឈប់អាសម្រាប់នៅថ្ងៃទី7នោះពីព្រោះទាំងការដែលទ្រង់ធ្វើព្រះទ្រង់ក៏ប្រទានពរដល់ថ្ងៃទី7នោះព្រមទាំងញែកទុកជាថ្ងៃបរិសុទ្ធពីព្រោះនៅថ្ងៃនោះទ្រង់បានឈប់សម្រាកពីគ្រប់ការដែលទ្រង់បានបង្កើតបានធ្វើនេះហើយជាដើមកំណើតនៃព្រះមេឃនិងផែនដីក្នុងការដែលបានកើតមកគឺវេលាដែលព្រះយេស៊ូវទ្រង់បានធ្វើផែនព្រះមេឃនិងផែនដីនោះឯងដល់សុំថែមបន្តិចនេះហើយជាដើមកំណើតនៃព្រះមេឃនិងផែនដីក្នុងការដែលបានបង្កើតមកគឺនៅវេលាដែលព្រះយេស៊ូវដូចជាព្រះទ្រង់បានធ្វើផែនដីនិងព្រះមេឃនោះឯងរីឯផែនដីនោះមិនទាន់មានអ្វីដុះនៅឡើយទេក៏មិនទាន់មានធនជាតិណាដែលនៅវាលដែរពីព្រោះព្រះយេស៊ូវព្រះយេហូវ៉ាដូចជាព្រះទ្រង់មិនបានមកពបនៅលើផែនដីសោះហើយក៏គ្មានមនុស្សណានឹងជួរស់ដីផងគ្រាន់តែមានអំណាចឡើងពីផ្ទៃមុខស្រាប់តែព្រោះតែមានចំហាយឡើងពីដីមកស្រោចស្រពលើផែនដីប៉ុណ្ណោះព្រះយេហូវ៉ាដូចជាព្រះទ្រង់យកទូលីដីមកសូនធ្វើជាមនុស្សទ្រង់ផ្លុំឲ្យខ្យល់ដង្ហើមជីវិតបញ្ចូលទៅក្នុងរន្ធច្រមុះនោះក៏ត្រឡប់ជាមានព្រលឹងរស់ឡើងរួចព្រះយេហូវ៉ាដូចជាព្រះទ្រង់ធ្វើសូនច្បាប់មួយនោះសូនច្បាប់មួយនៅស្រុកអេដែនទីខាងកើតក៏ដាក់មនុស្សដែលទ្រង់បានសូនធ្វើឲ្យនៅទីនោះព្រះយេហូវ៉ាដូចជាព្រះទ្រង់ធ្វើឲ្យដីដុះគ្រប់ទាំងដើមឈើដែលគូពេជ្រប្រមល់មើលហើយសម្រាប់ជាអាហារផងក៏ដាក់ដើមជីវិតនិងដើម
សម្រាប់ដងខុសត្រូវក៏ដាំដើមជីវិតនិងដាំសម្រាប់ដងខុសត្រូវនៅកណ្ដាលសួនច្បារនោះដែរនៅកណ្ដាលសួនច្បារនោះដែរមានទន្លេមួយហូរជិះពីស្រុកអីដែរមានស្រោចសួនច្បារនោះហូរបែកពីនោះទៅជា4មុខទី1ឈ្មោះអេពីសុនគឺជាទន្លេដែលហូរព័ទ្ធស្រុកហាវិឡាដែលមានមាសមាសដែលមកពីស្រុកនោះជាមានយ៉ាងល្អក៏មានទាំងផ្ទៃល្វាមផ្ទៃល្វាមដីល្វាមនិងដំបងអូនីកផងទី2ឈ្មោះគីហ៊ុនគឺជាទន្លេដែលហូរព័ទ្ធស្រុកគូសទី3ឈ្មោះហ៊ីដេកាគឺជាទន្លេដែលហូរចាក់ទៅខាងកើតស្រុកអាសើហើយទី4ទី4គឺឈ្មោះអឺប្រាតយកមកដល់ជាព្រះទូលបានយកអាដាមទៅដាក់ក្នុងសួនច្បារអេដែនឲ្យគាត់ធ្វើការហើយថារិសាព្រះយូវ៉ាដូចជាព្រះទូលបានបង្កប់អាដាមថាឯងនឹងស៊ីផ្លែឈើទាំងអស់ក្នុងសួនច្បារនេះបានតាមចិត្តតែត្រូវដាក់ដឹងខុសត្រូវនោះមិនត្រូវឲ្យឯងស៊ីផលហើយត្បិតតែឃើញតែឯងស៊ីមិនត្រូវស្លាប់ជាមិនខានព្រះយូវ៉ាទូលបានទូលថាម៉េចព្រះយូវ៉ាទ្រង់បន្ទូលថាព្រះយូវ៉ាដូចជាព្រះទ្រង់បង្គាប់ទៅអាដាមថាឯងនឹងស៊ីផ្លែឈើទាំងអស់នៅក្នុងសួនច្បារនេះបានតាមចិត្តតែត្រង់ដាក់ដឹងខុសត្រូវនោះមិនត្រូវឲ្យឯងស៊ីផលហើយត្បិតនៅថ្ងៃណាដែលឯងស៊ីនោះមិនត្រូវស្លាប់ជាមិនខាននៅកន្លែងណាក៏ដោយគឺយើងមានច្បាប់សម្រាប់រស់នៅណាមានព្រំដែនដូច្នេះព្រះអង្គក៏មានបន្ទូលតាំងពីដើមមកព្រះយូវ៉ាដូចជាព្រះទ្រង់មានបន្ទូលថាមនុស្សទីនៅតែឯងទោះមិនស្រួលទេអាចនឹងធ្វើឲ្យមានម្នាក់ជាជំនួយសម្រាប់ជួយវាព្រះយូវ៉ាដូចជាព្រះទ្រង់បានយកដីមកសូនធ្វើគ្រប់ទាំងសត្វជើង4និងសត្វ5ទាំងប្រមាណរួចក៏នាំអាដាមដើម្បីឲ្យដឹងគាត់ថាទៅជាដូចឯឈ្មោះដែលអាដាមបានដាក់ឲ្យជីវិតផងទាំងឡាយនោះបានសម្រាប់ជាឈ្មោះរបស់សត្វនោះឯងអាដាមបានដាក់ឈ្មោះរបស់សត្វត្រកសត្វព្រៃសត្វលូនវា